ប្រជាពលរដ្ឋនិងទេសចរនិយមរកងាវហូលនៅសហគមន៍ព្រៃកងកាងអូក្រសាខេត្តកែបពេលព្រឹកទឹកសមុទ្រនេះចាប់ពីព្រឹកព្រលឹមស្រាងស្រាងនៅពេលទឹកសមុទ្របាននេះចុះបន្សល់ទុកនៅដោយវាលខ្សាច់ល្វឹងល្វើយបងប្អូនប្រជាពលរដ្ឋក្នុងសហគមន៍ព្រៃកងកាងអូក្រសាក្នុងភូមិអ្នកចំបក់សង្កាត់អូក្រសាក្រុងកែបខេត្តកែបដែលពេលខ្លះរួមទាំងភ្ញៀវទេសចរផងតែងតែនិយមនាំគ្នាមករកងាវហូលអ្នកខ្លះហៅលៀសហូលយុវតីម្នាក់ដែលកើតក្នុងគ្រួសារជាអ្នកនេសាទដែលបានទៅរកងាវហូលដូចគ្នាជាមួយប្រជាពលរដ្ឋផ្សេងផ្សេងទៀតបាននិយាយថាព្រឹកព្រឹកឡើងប្រជាពលរដ្ឋទាំងក្មេងទាំងចាស់តែងតែនាំគ្នាមករកងាវហូលនេះជាប្រចាំដើម្បីបានប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពយុវតីដែលឆ្លៀតពេលថ្ងៃសម្រាកពីការសិក្សាមករកងាវហូលដើម្បីជួយសម្រាលជីវភាពគ្រួសារបាននិយាយទៀតថាពេលវេលាដែលរកងាវហូលនេះគឺពេលទឹកសមុទ្រនេះដែលចាប់ពីពេលព្រឹករហូតដល់ម៉ោងប្រមាណជាង11ព្រឹកពេលដែលទឹកសមុទ្រចាប់ផ្ដើមចូលមកវិញចំពោះវិធីសាស្ត្រនៃការរកងាវហូលនេះប្រជាពលរដ្ឋអាចប្រើកង្វាខ្វាដីខ្សាច់និងអ្នកខ្លះប្រើវែកបាយកាយខ្សាច់ពេលខ្លះងាវនេះឬសំឡេងពួកគាត់ដឹងថាជាងាវក្នុងមួយព្រឹកនេះបងប្អូនប្រជាពលរដ្ឋអាចរកងាវហូលនេះពីខ្ទង់3គីឡូក្រាមទៅ10គីឡូក្រាមដោយក្នុង1គីឡូក្រាមអាចលក់បានតម្លៃ4,000 រៀលទៅ 5,000 រៀលចំពោះមុខម្ហូបដែលប្រើប្រាស់ងាវហូលបានគឺអាចយកទៅឆាប្រៃផ្អែមឆាអំពិលទុំហើយពិសេសនោះគឺស្ងោជ្រក់ដ៏មានឱជារសសហគមន៍ព្រៃកងកាងអូក្រសាក៏ជាកន្លែងដែលទេសចរចូលចិត្តទៅទស្សនានិងលំហែអារម្មណ៍ដោយការរកងាវហូលនេះផងដែរដោយពួកគាត់អាចទទួលបាននៅបទពិសោធន៍ថ្មីថ្មីមួយក្រៅពីការរកងាវហូលនេះគេក៏បានឃើញប្រជាសហគមន៍នាំគ្នារាវរកបង្គានៅតាមមាត់ព្រែកផងដែរក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ